ទាំងពលនេះគេថាគេមានតេស្តកាបូនគេមានការតេស្តកាបូនការតេស្តអន្តរជាតិទៀតចាការ CPL អញ្ចឹងតេស្តហ្នឹងគឺវាមានភាពសម្បូរបែបដែលគេប្រើប្រាស់ជាតេស្តកម្រិតថ្នាក់ជាតិតែម្ដងហើយកម្រិតថ្នាក់អន្តរជាតិអញ្ចឹងគេដាក់បញ្ចូលហ្នឹងឲ្យកូនសិស្សរៀនតែគាត់មានបំណិនក្នុងការធ្វើតេស្តហ្នឹងចំណែកតួនាទីម្ដាយបិតាវិញគឺគាត់នាំកូនរៀនបន្ថែមផ្ទះព្រោះកម្មវិធីហ្នឹងរៀនទៅពេល